អឺអ៊ំពុកមីងទៅផ្ទះអ៊ុនភាពទៅផ្ទះអ៊ុនភាពទៅទៅអត់រួចអ៊ំពុកមីងឡាននេះជាប់នឹងកណ្ដាលផ្លូវលើមានតែត្រឡប់មកស្រុកសង្គមថ្មីវិញសិនចូលលេងប្អូនតិចសិនអ៊ំពុកមីងបាទបានជាឆ្លៀតដល់ទីនេះហើយចូលលេងប្អូនមានស្រុកសង្គមថ្មីណាអ៊ំពុកមីងបាទបងស្គាល់គ្នាយូរហើយអ៊ំពុកមីងបាទស្រុកអានគ្នាយូរហើយបាទបានមុខរបរលក់ក្រែមមួយដោយសារមានបងប្អូនធัวស្គាល់គ្នាអញ្ចឹងគាត់គប់ឲ្យលក់ក្រែមហ្នឹងណាចឹងបានជាមកដល់នេះហើយតែអនភាពទៅមិនរួចដោយសារឡានល្អិលធ្លាក់កាត់ផ្លូវអញ្ចឹងហើយក៏ត្រឡប់មកនេះវិញសិនទៅធ្លាប់មកហើយអំពុំមិញធ្លាប់មកម្ដងហើយធ្លាប់មកម្ដងពីរដងហើយព្រោះអង្កលតែគាត់ឡើងផ្ទះវគ្គមុនក៏មកដែរប៉ុន្តែពីឡើងផ្ទះរួចក៏មិនដែរបានមកលេងអីចឹងណាអំពុំមិញទស្សនវិជ្ជាសាសង្គមថ្មីអង្គមិញស្រុកសង្គមថ្មីសាសង្គមថ្មីឃុំចម្រើនគេឃុំចម្រើនចឹងឃុំចម្រើនត្រូវឯឃុំចម្រើនស្រុកសង្គមថ្មីខេត្តព្រះវិហារគឺមកជួយដាក់ប្រោចូលមកហើយចំអ្នកលក់មីឆាបាទមីឆុងមីកំប៉ុងមីឆាអស់ក្រែមសោះដៃគូខ្ញុំហ្នឹងតើអត់ស្គាល់គ្នានេះអពុមិញឲ្យឃើញលក់ក្រែមដៃគូខ្ញុំអត់ទាំងអស់យកអ្នកលក់ក្រែមដូចគ្នាថាអាជីពដូចគ្នាអាជីពដូចគ្នាអាជីពគេអាជីពសិល្បៈអាជីពតារាកំ pl ែងអាជីពតារាចម្រៀងអាជីពឯងអាជីពដើរលក់ក្រែមមិនប្រិនតលក់ក្រែមដល់មកមុខទេណាកាលនោះណាទិញក្រឹបស្វាយចន្ទទីផងអីផងណាលេខជីវតោដូចគ្នាជីវអូសតិអាចកោបានអាចកោគ្រាន់ណាទុកខនឬដាក់ស្រែអូយនោះកំពុងមីលំលំមើលទៅពួកនោះផ្ទះគាត់មកដល់បាក់ចប់សុកសុកមកដល់ភ្លាម
ប៉ុន្តែអាចពួយហុចជាងខាងលើនោះផ្ទះបាញ់អំពុំមិញបាទអានេះមានមកពីអីទៅមកពីផ្ទះវានេះផ្ទះបាញ់នោះផ្ទះបាញ់នោះខាងលើបាត់ធៀបឃើញខាងលើទាំងអត់មានចពួយផ្ទះបាញ់ឡើងបាត់ចពួយធ្វើអីទៅមកចាំមើលគាត់អ្នករោស៊ីត្រីអំពុំមិញអូអ្នករោស៊ីត្រីលក់ត្រីសូមអធិស្ឋានរស៊ីត្រៃត្រៃប៉ុនកែកសឹកនេះជប់នេះជប់ជប់ណៃណាបងបើអីទៅលេងអូតាលីកោះធំហ្នឹងហើយជប់នៅកោះធំផ្ទះគាត់មាននៅកោះធំទឹកទៅភាពខាងភ្នំត្បៃស្អាតណាស់ហុំពុំមិញមកនេះចាស់ផ្ទះបានសោមកណាមកឡើងផាត់មកឡើងផាត់ឡើងសោឲ្យឡើងផាត់ឡើងផាត់ងើកចំណាប់មើលមានប្រយោជន៍ទេអាព្រោះបក់កទុយនេះនោះបាទដាក់ចុះធ្វើស្មាក់អើយហាមណាអាហ្នឹងណាហាមចុះទៅណាអស់ចុះកូនខ្មែងអូទៅឯផ្សារកាន់វិកកាន់អីបាទនេះមកមកដល់ហើយម៉ៃនៅណៅមកមកដល់សួរបាយនៅបាយឆ្អិនមុំទៅបាយច្រៀងច្រៀងអត់បិទក្រូចឹងកញ្ចុះអើយកញ្ចុះនោះស្អាតទៀតកញ្ចុះណាអំពុំមានធ្លាប់ឃើញទេគាត់ឃើញម្ដងក៏គាត់ឡើងទេទេសភាពមើលទៅឃើញភ្នំត្បែងស្អាតណាថ្ងៃនេះខ្ញុំមកទេអូនភាពទេអំពុំមានជូនអូនភាពមកមើលជំងឺម្ដាយមើលពុកម្ដាយគាត់ឈឺណាបាទពួកដល់ពេលមកទៅក៏មានឡានមួយកដាលផ្លូវគាត់ធ្លាក់ស្នាមខ្លួនទៅទៅអត់រួចក៏ត្រឡប់មកផ្ទះប្អូនធัวនេះវិញទៅចាំមើលបន្តិចទៀតខ្លាញ់លោកគេហៅឡានតាអូសតាអីទៅគឺបានជូនគាត់ទៅអញ្ចឹងណាអ៊ំមិញបាទណិតគាត់ចាស់ចាស់ហ្នឹងចេះជួយមើលគ្នាទៅបានអីទេបានតែមើលហ្នឹងអ៊ំមិញមានបានអីជួយទេមកទៅវោចេះតែមើលមើលទៅបានចាស់ចាស់នៅចិត្តចិត្តចាដើរមើលគាត់អញ្ចឹងណាបាទបើថាឲ្យមានអីជួយមានអីជួយអ៊ំមិញណាទៅលើកលាយអីយកបាទលើកលាយចូលត្រៃអត់អញ្ចឹងលើកអស់វត្តទៅចូលបានស្អីម្ចាស់ដាក់ខ្លួនឯងអត់លើកអូខ្ញុំឆ្លាររវល់ពេកហ្នឹងបោចបនផោផងប្រពន្ធគាត់លក់ត្រីក្នុងផ្សារអំពុមិញលក់ត្រីលក់សាច់មាន់អីចឹងណាបាទគាត់អ្នករស់ស៊ីខាងត្រីខាងមាន់ប៉ុន្តែខែនេះបាក់លក់ដូនតិចអំពុមិញព្រោះដោយសារតែវាសបោខែនេះសបោទឹកបែកទឹកអីទៅមានមន់របស់គាត់ទិញយកមកជួញដូរអញ្ចឹងណាបាទហើយមើលនោះទេសភាពស្រស់ស្អាតណាស់មកដល់ហើយខំចម្រើនបាទស្រុកសង្គមថ្មីនៅឯផ្សារទេទីរួមស្រុកទេអ៊ំមិញ
បងប្អូនធัวខ្ញុំសិតតអ្នករោស៊ីទេអ៊ំពូមីងបាទគាត់អ្នករោដូចថារោខ្លាំងខ្លាំងដែរអ៊ំពូមីងអ្នករោខ្លាំងខ្លាំងដែររៀងខ្សោយជាងទេតែខ្ញុំពួកខ្ញុំអត់សូវបានរៀនចេះដឹងទៅរៀងខ្សោយជាងគេហ្នឹងអ៊ំពូមីងបាទប៉ុន្តែស្គាល់គ្នាយូរហើយរាប់ឆ្នាំហើយអ៊ំពូមីងមានជាបលើនទេស្គាល់គ្នាតាំងពីខ្ញុំអាយុ15 16ឆ្នាំបាទ15 16ឆ្នាំស្គាល់គ្នានេះស្គាល់ដោយសារខ្ញុំធ្វើការសំណងអ៊ំពូមីងបាទបងរបស់គាត់ចដូនមួយនោះគាត់អ្នកខាងមកការលៀបឆ្នាំណាអ៊ំពូមីងហើយដល់ពេលខ្ញុំធ្វើការសំណងជាមួយគាត់ទៅក៏ស្គាល់គ្នាអញ្ចឹងទៅបាទគាត់អ្នកស្រុកកោះធំអ៊ំពូមីងបាទអ៊ំពូមីងធ្លាប់ឃើញហើយនៅកោះធំខ្ញុំតែងតែទៅចូលរួមកម្មវិធីសែនចដូនចតាដល់ខែសុនមុនសុនដៅអ៊ំពូមីងបាទខ្ញុំតែងតែទៅហើយក៏អត់ចេះចោលគ្នាដែរអ៊ំពូមីងបាទគាត់តែទឹកចិត្តមិនចេះចោលគ្នាទេបើរឿងលុយរឿងកាក់អីគ្មានអ្នកណាឲ្យអ្នកណាទេព្រោះឥឡូវនេះពោះកំពុងតតឹងទាំងអស់តែគ្នាយេអ៊ំពូមីងបាត់តែខំរោមែនបាត់តែឃើញផ្ទះមានផ្ទះនៅមានអីមែនប៉ុន្តែគាត់ថារឿងមួយចំនួនទៅក៏រឿងក្នុងចិត្តខ្ជិលនិយាយបាទរឿងក្នុងចិត្តខ្ជិលនិយាយបាទឃើញផ្ទះធំធំប៉ុណ្ណេះបើនិយាយដល់ទៅថារឿងថាអត់មានជាពាក់គេនឹងអត់មែនទេអ៊ំពូមីងបាទឃើញផ្ទះអញ្ចឹងនៅតែមានជាពាក់គេខ្លះហើយអ៊ំពូមីងបាទបើយើងមិនធ្វើទៅវាគ្មានអីនៅអញ្ចឹងណាអ៊ំពូមីងបាទបើយើងធ្វើទៅក៏ជាពាក់គេខ្លះអីខ្លះអញ្ចឹងទៅបាទហើយក៏រោសងដោះគេតាមក្រួយអញ្ចឹងទៅបាទសិបតអ្នករៀងរោស៊ីខ្លាំងខ្លាំងដែរទេហើយបងប្អូនធัวខ្លះទៀតគាត់អ្នករូស៊ីនៅប៉ោយប៉ែតបាទច្រកប៉ោយប៉ែតបាទគាត់លក់ធ្នប់ជើងតជុះលក់អីចឹងណាអ៊ំពូមីងបាទនៅផ្សារលងគឿនៅផ្សារអីចឹងទៅអ្នកខ្លះភាកច្រើននៅនោះហើយនៅព្រះវិហារនេះនៅតែខ្ញុំហើយនឹងប្អូនម៉ាញ់ទេប៉ុន្តែគាត់ខ្ញុំនៅស្រុកខ្ចោមខ្សានគាត់នៅស្រុកសង្គមថ្មីបាទមកជាហៀងខេតម្នាក់អ៊ំពូមីងណាបាទមកជាហៀងខេតម្នាក់ខ្ញុំទៅលក់ការ៉េមនៅស្រុកខ្ចោមខ្សានប្រមុនខ្ញុំលក់នៅលវៀងបន្ទាប់ពីខ្ញុំចាញ់ពីលក់ឈប់លក់នៅលវៀងខ្ញុំលក់នៅជ័យសែនស្រុកជ័យសែនបាទបន្ទាប់ពីខ្ញុំចាញ់ពីលក់ជ័យសែនខ្ញុំទៅលក់នៅខ្ញុំលក់នៅខ្ចោមខ្សានតែនេះក៏ខ្ញុំធ្លាប់មកលក់ក្រេមនៅនេះដែរអ៊ំពូមីងពីមុនយូរហើយណាអ៊ំពូមីងបាទហើយប្អូនធัวរបស់ខ្ញុំនេះគាត់មកលក់ក្រេមមុនដំបូងគាត់មកលក់ក្រេមដូចគ្នាដែរបាទមកលក់ក្រេមយូរយូរទៅក៏បែកកណិតរោត្រីរោអីចឹងណាអ៊ំពូមីងបាទមុនដំបូងមកគូដៅពួកខ្ញុំមកលក់ក្រេមទាំងអស់គ្នាទេអ៊ំពូមីងបាទដល់យូរយូរទៅក៏បែកកណិតរោត្រីបែកកណិតទិញក្របស្វាយចន្ទីបែកកណិតអីផ្សេងផ្សេងអញ្ចឹងណាបាទទិញនេះទិញនោះចំណាញ់ក្បាលកាក់ទិញទួចណាអ៊ំពូមីងបាទដល់ខ្ញុំអីក៏លក់ក្រេមហ្នឹងមុនដំបូងក៏លក់ក្រេមដូចគ្នាដែរប៉ុន្តែមិនមែនគូដៅទៅតែក្រេមមួយមុខអីអញ្ចឹងណាបាទហើយប៉ុន្តែនិយាយអញ្ចឹងមិនថានិយាយអួតទេអ៊ំពូមីងនិយាយប្រាប់តាមត្រង់នេះហើយខ្ញុំថតនឹងបង្ហាញចែកជូនអ៊ំពូមីងឲ្យបានឃើញបាទពេលអីជួយគ្នាទេមានតែទឹកចិត្តការរាប់អានស្រឡាញ់គ្នាបាទតាំងពីអាយុ14 15ឆ្នាំអ៊ំពូមីងបាទជាមួយនឹងបងប្អូនហើយមានអនុស្សាវរីយ៍ដល់ធ្វើសំណងធ្វើអីជាមួយគ្នាអញ្ចឹងទៅមិនចេះចោលគ្នាបាទខ្ញុំតែរាប់អានរាប់អានហើយអ៊ំពូមីងអត់ចេះក្លិចក្លោចទេទោះបីខុសត្រូវគ្នាបន្តិចបន្តួចក៏នៅតែរាប់ដែរអត់ចេះថាកែប្រែទេពួកខ្ញុំនេះគាត់ថាអត់សូវបាននិយាយរោគ្នាព្រោះបងប្អូនគាត់ក៏រវល់រោស៊ីដើម្បីដោះដំណុលគេដើម្បីគ្រួសារហើយខ្ញុំក៏រវល់ត្រូដើម្បីដោះដំណុលដោះគ្រួសារដូចគ្នាដែរណាអ៊ំពូមីងបាទគាត់នេះកំពុងធ្វើកញ្ចក់
ចឹងអរគុណច្រើនអំពុំមីងសម្រាប់ការតាមដានវីដេអូមួយនេះជូនពរអំពុំមីងសុខសប្បាយទាំងអស់គ្នាបាទជម្រាបលាសុខសប្បាយ